សួស្តីអ្នកគ្នាថ្ងៃនេះយើងមកមើលលំហាត់ suite នៃអាំងតេក្រាមួយដែលខ្ញុំបានដកស្រង់ចេញអំពីការប្រឡងជ្រើសរើសសិស្សពូកែទូទាំងប្រទេសនៃឆ្នាំ2023ហើយវិញ្ញាសាហ្នឹងគឺជាវិញ្ញាសាលើកទី2ផ្នែកគណិតវិទ្យាអញ្ចឹងយើងចូលដល់វិញ្ញាសាតែម្ដងគេមាន suite UN ដែលកំណត់ដោយ UN ស្មើអាំងតេក្រាពីកំណត់ពី1ទៅដល់2នៃ1នៅលើ x ស្វ័យគុណ n បូក1គុណនឹង ឡូការីតនៃ p នៃ x dx ចំពោះគ្រប់ចំនួនគិតធម្មជាតិ n សំណួរទីសំណួរ A គេឲ្យយើងស្រាយបញ្ជាក់ថាអ៊ុយ0ស្មើ1លើ2ឡូនៃ p នៃ2អូការ៉េសំណួរ B បង្ហាញថាគ្រប់ចំនួនគត់ធម្មជាតិ n និងគ្រប់ x ជារបស់ពី1ទៅដល់2គេបាន0តូចជាង0តូចជាងឬស្មើ1នៅលើ x ស្វ័យគុណ n បូក1គុណនឹងឡូនៃ p នៃ x តូចជាងឬស្មើ1នៅលើ x គុណ n បូក1ឡូនៃ p នៃ2សំណួរ C បង្ហាញថាគ្រប់ចំនួនគត់ធម្មជាតិ n មិន0គេបាន0តូចជាងឬស្មើអុយ n អុយ n តូចជាងឬស្មើឡូនៃ p នៃ2លើ n គុណជាមួយនឹង1ដក1លើ2សេគុណ n សំណួរ D គេឲ្យយើងគណនា limit កាលណា n ខិតត្របូកអនន្តនៃអុយ n ឥឡូវខ្ញុំមកមើលដំណោះស្រាយទាំងអស់គ្នានេះគឺជាដំណោះស្រាយហើយនឹងការបញ្យល់អឺយើងមើលអឺប្រធានលំហាត់របស់គេគេឲ្យអុយ n ប៉ុណ្ណឹងហើយចំពោះគ្រប់ n ជាចំនួនគត់ធម្មជាតិអញ្ចឹងបើយើងចង់រកអុយ0កាលណា n ស្មើ0 n ស្មើ0មានអុយ0អីអុយ0ស្មើអាំងតេក្រាពី1ពី1ដល់2នៃ x គុណ n ហើយអាំងតេក្រានេះគឺជាអាំងតេក្រាដោយផ្នែកបាទយើងតាំងអុយស្មើឡូនៃ p នៃ x ហើយយើង derivative វាមករក d អុយហើយដល់ពេល v យើងស្មើនឹង1លើ x dx នេះអ្វីដែលនៅសេសសល់ហ្នឹងគឺ dv ហើយយើងរក dv មកយើងមកពាក់អាំងតេក្រាអង្គសងខាងមកហើយយើងទាញរក v មកស្មើឡូនៃ p នៃ2ហើយកន្លែងនេះអាំងតេក្រាអុយ dv យើងអាចសេចង់បានដោយសារកន្លែងនេះពីច្រើនគេអត់សូវដាក់រូបមន្តទេប៉ុន្តែខ្ញុំដាក់ឲ្យដោយសារជាការបញ្យល់គ្នាយើងឲ្យគ្នាយើងងាយយល់ដល់មកយើងកំណត់វាមកហើយបន្ទាប់មកយើងធ្វើការជំនួសលេខជំនួសលេខចុះមកអានេះវាចូលអុយ0ហើយយើងបោះរកអុយ0មកតមកវាពិតគ្នាយើងអាចមើលបានបើអត់សូវយល់កន្លែងណាគ្នាយើងអាច comment មកកាន់ខ្ញុំមកខ្ញុំនឹងបកស្រាយបន្ថែមទៀតហើយសំណួរទី2គេឲ្យយើងអឺស្រាយបញ្ជាក់ថាចំពោះគ្រប់ចំនួនគត់ធម្មជាតិ n ហ្នឹងមានន័យអឺនឹងគ្រប់ x របស់1ដល់2គេបាន0តូចជាងឬស្មើ1នៅលើ x គុណ n បូក1គុណនឹងឡូនៃ p នៃ x បូក1តូចជាងឬស្មើ1នៅលើ x គុណ n បូក1គុណឡូនៃ p នៃ2តោះមកយើងមើលថាបើសិនជាយើងតាំងអនុគមន៍ a នៃ x ហ្នឹងស្មើនឹង x ហើយយើងយក x ហ្នឹងជារបស់ពី0ពី1សំទោសពី1ទៅដល់2ហើយយើង derivative វាមក derivative ឡូនៃ p នៃ x ហ្នឹងគឺវាស្មើនឹង1លើ x អញ្ចឹងវាធំជាង0កាលណា x ហ្នឹងជារបស់0ទៅដល់1ទៅដល់2តោះមកយើងតាមលក្ខណៈរបស់អនុគមន៍កើនអឺមានន័យថានាំឲ្យ f នឹងជាអនុគមន៍កើនហើយតាមលក្ខណៈរបស់អនុគមន៍កើនគេបាន1ទៅជានឹងស្មើ x ទៅហើយ x នឹងទៅជាងឬស្មើ2ហ្នឹងចំពោះគ្រប់ x ជារបស់1ដល់2ឯងហើយតមក n នៃ1ទៅជាងឬស្មើ n នៃ x ទៅជាងឬស្មើ n នៃ2តែ n នៃ1យើងស្មើនឹងនេះយើងយក1ហ្នឹងទៅជំនួសចូលឯនេះស្មើនឹងឡូនៃ1ស្មើស្មើ0ហើយដល់ពេល n នៃ2យើងយក2ហ្នឹងទៅជំនួសចូលនេះស្មើឡូនៃ2តមកយើងទាញបានប៉ុណ្ណឹងម្យ៉ាងទៀតដោយ1នៅលើ x គុណ n បូក1វាធំជាង0គ្រប់ x ជារបស់ពី1ទៅដល់2មានន័យថាឲ្យតែ x នៅក្នុងចន្លោះប៉ុណ្ណឹងគឺអាប៉ុណ្ណឹងគឺធំជាង0ទេតែមកយើងចែកអង្គសងខាងទៅនឹងយើងចែកវិសមភាពហ្នឹងនឹង1នៅលើ x គុណ n បូក1មកយើងបានប៉ុណ្ណឹងគឺវាពិតវាអត់ផ្លាស់ប្ដូរទិសដៅវិសមភាពទេដោយសារនឹងធំជាង0ដូចនេះវិសមភាពខាងលើហ្នឹងគឺបានស្រាយបញ្ជាក់អីឥឡូវយើងមកមើលសំណួរទីសំណួរ C សំណួរ C គេឲ្យយើងបង្ហាញថាចំពោះគ្រប់អឺគ្រប់ចំនួនគត់ធម្មជាតិ n មិន0គេបាន0តជាងឬស្មើឡូនៃ2លើ n គុណជាមួយនឹង1ដក1នៅលើ2ស្គុណ n យើងតាមសម្រាយបញ្ជាក់ខាងលើនៅក្នុងសំណួរ B នេះដែលយើងបានសម្រាយនេះ យើងយកអសមិទ្ធកម្មហ្នឹងមកស្រាយនៅកន្លែងនេះបន្ទាប់មកយើងបំពាក់អាំងតេក្រាលអងសងខាងអានេះ0ហើយយើងបាច់គិតពីដោយសារវា0ហើយយើងពាក់អាំងតេក្រាលអងសងខាងមកតោះមកយើងបានអញ្ចឹងបន្ទាប់មកយើងបាន0តូចជាងឬស្មើ n ដោយសារម្ដុំនេះគឺជាអុយអុយ n ហើយអាកន្លែងនេះដោយសារឡូឡូនៃ2ហ្នឹងវាជាចំនួនថេណាមួយឯងអញ្ចឹងយើងអាចទាញមកមុខអាំងតេក្រាលបានហើយអានេះគឺយើងប្រើរូបមន្តអាំងតេក្រាល x ស្វ័យគុណ n ដែលវាស្មើនឹងដក1នៅលើ x គុណ n ដក1គុណជាមួយនឹង x គុណ n ដក1តើមកយើងធ្វើការជំនួសលេខចូលមកយើងបានប៉ុណ្ណឹងកន្លែងជំនួសលេខនេះគ្នាយើងប្រហែលជាអាចមើលយល់ហើយសារវាអត់សូវយ៉ាប់អីទេខ្ញុំគិតថាគ្នាយើងចេះកន្លែងជំនួសលេខប៉ុណ្ណឹងហើយអឺដូចនេះវិសមភាពខាងលើហ្នឹងបានស្រាយបញ្ជាក់តមកយើងមកមើលសំណួរ D សំណួរ D ដែលគេនិយាយថាគេឲ្យយើងគណនា limit កាលណា n ខិតត្របូកអណនៃអុយ n ដូចគ្នានេះដែរយើងត្រូវបង្ហាញយើងត្រូវគណនាវាចេញពីវិសមភាពខាងលើដែលយើងបានស្រាយបញ្ជាក់នេះសមភាពនេះយើងមើលវិសមភាពហ្នឹងមកហើយតមកយើងបំពាក់ limit មកពាក់ limit លើវិសមភាពមកអា0នេះយើងបាច់គិតវាឯងវាដឹងអា0ហើយបន្ទាប់មកយើងមើលថាដោយ limit អីខិតត្របូកអណនៃ2លើ n អឺសំទោស logarit នៃ2 log នៃ2លើ n ដកនឹង1លើ1លើ2សគុណ n ស្មើ0ពីព្រោះអីពីព្រោះកាលនេះ n ខិតត្របូកអណអានេះអឺចំនួនចំនួននេះមានន័យចំនួនថែនៅលើអណនមានន័យថាវាចេញ0ហើយប៉ុន្តែអានេះអាម្ដុំនេះគ្នាយើងមើលអាម្ដុំនេះអីគឺវាស្មើ1ក៏ប៉ុន្តែអាម្ដុំនេះគឺវាចេញ0ដល់ពេលហើយវាបដាលឲ្យអា limit ហ្នឹងវាស្មើ0អញ្ចឹងទៅនោះយើងទាញបាន50តូចជាងឬស្មើ limit ឯខាត់អឺ n ខិតត្របូកអណនៃឲ្យ n នេះតូចជាងឬស្មើ0អញ្ចឹងដើម្បីឲ្យវិសមភាពនឹងពិតកាលណា limit x ខិតត្របូកអណនៃឲ្យ n ស្មើ0ដូចនេះ limit x ខិតត្របូកអណនៃឲ្យ n ស្មើ0អញ្ចឹងអឺដោយសារលំហាត់យើងការដល់ទីបញ្ចប់ហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយៗទៀត bye bye អ្នកនរគ្នា។